លោកអ្នកសប្បុរសជាទីមេត្រីលោកគ្រូប៊ុនសាលួតបានលាចាកសិក្ខាបទហើយព្រះមហាធម្មលង្ការោចន្ទសុជុនព្រះគ្រូចាធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យនៅថ្ងៃព្រហស្បតិ៍ 11កើតខែមករាឆ្នាំជូតទោស័កពុទ្ធសករាជ 2564ត្រូវនៅថ្ងៃទី26 ខែវិច្ឆិកាឆ្នាំ2020នេះបានចូលរួមពិធីលាចាកសិក្ខាបទរបស់ព្រះមេគុណខេត្តឧត្តរមានជ័យព្រះវិសុទ្ធិមេត្តាប៊ុនសាលួត ដែលជាបិតាស្ថាបនិកព្រៃសង្ឃសហគមន៍ឬរកវ័នដែលព្រះអង្គបានចំណាយពេលជាច្រើនឆ្នាំក្នុងការប្រព្រឹត្តព្រៃឈើហើយព្រឹកមិញនេះព្រះអង្គបានសម្រេចព្រះទ័យលាចាកសិក្ខាបទនៅវត្តប្រាសាទរាជាសំរោងក្រុងសំរោងខេត្តឧត្តរមានជ័យក្រោមអធិបតីភាពព្រះមេគុណខេត្តសៀមរាបក្នុងនោះព្រះមហាធម្មលង្ការោចន្ទសុជុនបានសម្ដែង ការសោកស្ដាយយ៉ាងខ្លាំងចំពោះការលាចាកសិក្ខាបទនេះបន្ទាប់មកនាពេលរសៀលព្រះអង្គគ្រូបាននិមន្តទៅភូមិយាមថ្មីឃុំគោកខ្នងស្រុកអូជ្រៅខេត្តបន្ទាយមានជ័យដើម្បីចូលរួមទេសនាក្នុងបុណ្យសពលោកទឹកតែមដោយច្បាប់ធម្មជាតិឥតមានបុគ្គលណាអាចជៀសបានអំពីសេចក្តីស្លាប់នោះព្រះអង្គគ្រូក៏បានសម្ដែងការសោកស្ដាយនិងការរំលែកទុក្ខយ៉ាងក្រៀមក្រំនេះ ចំពោះគ្រួសារនៃសពព្រមទាំងបានរំលឹកនៅអនុស្សាវរីយ៍ជាច្រើនជាមួយនឹងលោកទឹកតែមកាលពីគាត់នៅមានជីវិតហើយនៅចុងបញ្ចប់នៃព្រះធម៌ទេសនាព្រះអង្គគ្រូបានចូលរួមក្នុងបុណ្យសពនេះដោយបច្ច័យបូជាព្រះធម៌ទេសនាចំនួន 800,000សម្រាប់ទ្រទ្រង់ក្នុងបុណ្យនេះផងដែរសូមឧបាសកអញ្ជើញទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយ ដែលកម្មវិធីមនុស្សធម៌វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកប៉ណេប្រះខេត្តបន្ទាយមានជ័យក្រុមប្រធានបទសិល្បៈចែករំលែកដល់ក្រុមគ្រួសារនៃសពលោកចាមឈៀមនៅភូមិខ្ចាស់ឃុំបោះស្បូវស្រុកប៉ណេប្រះរួមមានអង្គមួយការុងទឹកត្រីមីទឹកស៊ីអ៊ូវនិងថវិកាមួយចំនួនដើម្បីចូលរួមទ្រទ្រង់ក្នុងកម្មវិធីបុណ្យសពនេះសូមលោក អញ្ជើញទៅកាន់សុគតិភពកំបីអខានឡាយសូមអរព្រគុណនិងសូមអរគុណ